បាននិមន្តនឹងអញ្ជើញមកដល់ទីក្រុងសាវត្ថីដែលដឹកនាំដោយលោកចាស់គ្រូអាចារ្យការវត្តសំពើមាសនៃជាទីភ្នំពេញបាទបាននិមន្តនឹងអញ្ជើញឡើងមកដល់ពោជនីយដ្ឋានទីដែលព្រះអង្គទ្រង់សម្ដែងនៅយមកបាទេហាប្រោះដល់ពួកនិក្រន់បណ្ឌិតថៃក្រៅសាសនាបន្តអំពីទ្រង់បានសម្ដែងនៅយមកបាទេហានេះប្រអស្រ័យដោយហេតុអំពីរឿងការដែលពួកនិក្រន់បណ្ឌិតថៃហ្នឹងបានដឹងអំពីការប្រកាសបញ្ញត្តិនៅសិក្ខាបទដល់ភិក្ខុទាំងឡាយក្នុងព្រះពុទ្ធសាសនាថាមិនឲ្យសម្ដែងរិទ្ធទេបាទដូច្នេះហើយបានជាពួកនិក្រន់បណ្ឌិតថៃទាំងអស់នោះបានដឹងដំណឹងនេះក៏នាំគ្នាយល់ថាព្រះដ៏មានពុទ្ធិព្រះអង្គនឹងមិនសម្ដែងនៅយមកបាទេហាឡើយហើយក៏នាំគ្នាថានឹងធ្វើបាទេហាចាញ់នឹងព្រះអង្គនៅឯនគររាជគ្រឹះឯណោះហើយព្រះអង្គក៏បានទូលសេចក្តីនេះដល់ព្រះរាជាព្រះបាទពេញពិសាថានឹងធ្វើបាទេហានៅឯក្រុងសាវត្ថីដូចជាទំនៀមនៃព្រះសម្មាសម្ពុទ្ធទាំងឡាយ៣ព្រះអង្គមុនមកហើយបងអញ្ចឹងព្រះអង្គក៏ទ្រង់ពុទ្ធដំណើរមកកាន់ទីក្រុងសាវត្ថីនេះដើម្បីនឹងសម្ដែងនៅបរិហានៅទីខាងកើតទ្វារក្រុងសាវត្ថីដែលញាតិញោមបានអញ្ជើញមកពេលហ្នឹងមកដល់ហើយបារមីរបស់ព្រះអង្គដែលព្រះអង្គសន្សំមកមានសេចក្តីអស្ចារ្យក្រៃលែងណាស់ពីព្រោះថាបន្ទាប់ពីព្រះអង្គទ្រង់សម្ដែងយមកបរិហាទៅព្រះអង្គនឹងយាងទៅប្រោះនៅពុទ្ធមេដានៅឯឋានតាវតិងជាទំនៀមរបស់ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គហ្នឹងតែតែសម្ដែងនៅយមកបរិហាដូច្នេះថ្ងៃនេះញាតិញោមបានអញ្ជើញមកដល់ទីនេះគឺជាចំណុចចាប់ផ្ដើមនៃការយាងទៅកាន់ទេវលោករបស់ព្រះដ៏មានពុទ្ធិហើយចំណុចចាប់
ដែលត្រូវយើងចោះមកវិញគឺនៅឯនគរសង្កសៈគឺចាប់ដើមពីត្រង់កន្លែងនេះឯងប៉ុណ្ណាសូមអនុមោទនីសាធុសាធុចឹងកាយវន្តនីថ្វាយបង្គំ3ដងឥមេហេតិបាធូបាទិសង្ការេហេពុទ្ធំធម្មំសង្ឃំអភិបុយចិត្តំចពុទ្ធំឥមេសង្ការេអភិបុយចយាមិស្វថាតោរេកវតាធម្មោសន្តិតិកោអតាលិកោអេហេបាសិកោអោបនយិកោបៃតោYeah, yeah, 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 yeah.